ូចង់ចិត្តមកតោនហ្នឹងនេះអីអ្នកបែកឯកតកម្មងកនេះមិញគេទៅសើមិនដឹកឈើណានេះដឹកតកគេហៅអ្នកជើងខ្លាំងដឹកធ្ងន់ហ្នឹងហ៎ហើយតែវាសំខាន់ណាស់បែបផលអញ្ចឹងនឹងបានចិត្តចូលហ្នឹងឯងអូដំសួរចង់ល្បីធ្វើដួលម៉ូតូណាទៀតបានយូរវាយផលដួលហើយនោះនោះចាំឡានចេញមកសិនហ៎អានឹងដាក់មកOh.